បន្តប្រកបដោយភាពនិងនិរន្តរភាពការងាររបស់ស្ថាប័នលើក្របវិស័យនិងមុខងារទាំង5របស់ប្រសិទ្ធភាពក្នុងលក្ខណៈបត់បែនទន់ភ្លន់ក្នុងសភាពការចល័តដើម្បីធានាបរិមាណនិងគុណភាពការងារការកំណត់ទិសដៅការងារបែបនេះត្រូវបានឯកឧត្តមអ៊ុំសិរិទ្ធអគ្គលេខាធិការប្រសិទ្ធភាពគូបញ្ជាក់ក្នុងកិច្ចប្រជុំបូកសរុបលទ្ធផលការងារ របស់អគ្គលេខាធិការដ្ឋានព្រឹទ្ធសភាប្រចាំខែកក្កដានឹងលើកទិដាការងារសម្រាប់ខែសីហាឆ្នាំ2022នាព្រឹកថ្ងៃទី1ខែសីហាឆ្នាំ2022នៅសាសិក្ខាសាលាខាងជើងវិមានព្រឹទ្ធសភាដោយមានការអញ្ជើញចូលរួមពីថ្នាក់ដឹកនាំអង្គភាពចំណោះអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាចាប់ពីប្រធាននិជុគិឋានឡើង នៅក្នុងឱកាសនោះអាយឧត្តមអគ្គលេខាធិការព្រឹទ្ធសភាបានជំរាបជូនអង្គប្រជុំបានជ្រាបអំពីសភាបការអន្តរជាតិតំបន់និងសភាបការជាតិព្រមទាំងធ្វើការបកសរុបលទ្ធផលការងាររបស់អគ្គលេខាធិការដ្ឋានព្រឹទ្ធសភាក្នុងខែកក្កដាថាអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាបានបន្តបោះចຸហានទៅមុខយ៉ាងស្វាហាប់ដោយបានរៀបចំនិងចាត់ចែងការប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍បានយ៉ាងល្អប្រសើរ។ ជាពិសេសវិសមាការរយៈពេល3ខែរបស់ព្រឹទ្ធសភានឹងឈានទៅបិទបញ្ចប់នៅថ្ងៃទី3ខែសីហាឆ្នាំ2022ខាងមុខនេះសមាជិកសមាជិកាព្រឹទ្ធសភាបានយកចិត្តទុកដាក់ធ្វើសកម្មភាពឈ្មោះទៅកាន់មូលដ្ឋានដោយបានចូលបំពេញបេសកកម្មជួបសាវនាកាការងារជាមួយក្រសួងនិងស្ថាប័ននានាព្រមទាំងចុះប្រស័យទាក់ទងជាមួយប្រជាពលរដ្ឋ ក្រមប្រឹក្សាឃុំសង្កាត់និងអាជ្ញាធរគ្រប់លំដាប់ថ្នាក់ដើម្បីជួយយល់អំពីការអភិវឌ្ឍមូលដ្ឋានដោះស្រាយទុកលំបាករបស់ប្រជាពលរដ្ឋនិងបញ្ហាប្រជាជំនាញនានាព្រមទាំងផ្សព្វផ្សាយវិធានការរបស់ក្រសួងសុខាភិបាលជាពិសេសណែនាំប្រជាពលរដ្ឋឲ្យទៅចាក់វ៉ាក់សាំងការពារជំងឺ Covid-19 ដោះជំរុញឲ្យបានគ្រប់គ្រគ្រប់គ្នានៅរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តក្រុងនានា ចម្ពោះមុខងារកិច្ចសហប្រតិបត្តិការអន្តរជាតិអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាបានរៀបចំនិងຈັດចាយបានយ៉ាងល្អប្រសើរជូនថ្នាក់ដឹកនាំនិងសមាជិកព្រឹទ្ធសភាចូលរួមកិច្ចប្រជុំនិងជួបពិភាក្សាការងារជាមួយគណៈប្រតិភូអន្តរជាតិក្នុងការបង្កើនតំណែងតំណែងដើម្បីជំរុញកិច្ចសហប្រតិបត្តិការទ្វេភាគីនិងពហុភាគីបានកាន់តែល្អប្រសើរជាលំដាប់ឯកឧត្តមអគ្គលេខាធិការព្រឹទ្ធសភាបានណែនាំដល់ថ្នាក់ដឹកនាំអង្គភាពចំណុះទាំងអស់ អ so, OUT សបផ្សាយដល់មន្ត្រីរាជការក្រមអាវ៉ាត់ត្រូវបន្តអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅវិធានការនានាដែលរាជរដ្ឋាភិបាលក្នុងក្រសួងសុខាភិបាលបានដាក់ចេញជាពិសេសវិធានការ៣ការពារ៣កុំនិងការចាក់វ៉ាក់សាំងដុសជំរុញឲ្យបានគ្រប់គ្រគ្រប់គ្នាក្នុង៣ខានដើម្បីការពារមិនឲ្យជំងឺ COVID-19 អាចឆ្លងរាលដាលជាថ្មីទៀតបានសូមជម្រាបថាអង្គប្រជុំដំណើរការតាមកម្មវិធីដោយមានការបញ្ចាំងវីដេអូបូកសរុបលទ្ធផលការងារប្រចាំខែកាកដា នឹងទិដៅការងារខែសីហាឆ្នាំ2022ព្រមទាំងកិច្ចពិភាក្សាផ្លាស់ប្តូរបទពិសោធន៍ការងារបញ្ហាប្រឈមសំណូមពរនិងមតិបូកសរុបរបស់ឯកឧត្តមអគ្គលេខាធិការព្រឹទ្ធសភា